សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបជាមួយខ្ញុំម្ដងទៀតហើយបន្ទាប់ពីខ្ញុំខាននិយាយរឿងខ្មោចប្រហែលជា8ខែហើយកាលពី8ខែមុនដូចជាបានធ្វើបាន2វីដេអូដែរហ្នឹងហើយថ្ងៃនេះខ្ញុំមកនិយាយវាម្ដងទៀតហើយរឿងថ្ងៃនេះគឺវានិយាយតទៅនឹងបងប្រុសម្នាក់ណាដែលថាគាត់ហ្នឹងត្រូវបានមិត្តភ័ក្តិរបស់គាត់ហ្នឹងយកគាត់ហ្នឹងទៅកវត្តចោលក្នុងព្រៃហើយធ្វើបាបគាត់ខ្លាំងមែនទែនហើយដោយសារតែមិត្តភ័ក្តិរបស់គាត់យកគាត់ទៅកវត្តចោលក្នុងព្រៃហ្នឹងហើយទើបធ្វើឲ្យគាត់ហ្នឹងបានជួបហេតុការណ៍ដ៏ចម្លែកច្រើនមែនទែនតោះបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាហេតុការណ៍ដែលបានកើតឡើងទៅលើបងប្រុសម្នាក់ហ្នឹងវាច្រើនដូចខ្ញុំរៀបរាប់បំបញ្ញមិញអត់នេះចឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចតាមដានស្ដាប់ក្នុងវីដេអូនេះទាំងអស់គ្នាដោយបងប្រុសម្នាក់ហ្នឹងគាត់បានប្រាប់មកកាន់ខ្ញុំថាកាលពីដំបូងឡើយហ្នឹងគាត់បានទៅកម្មវិធីគេជាមួយនឹងមិត្តភ័ក្តិរបស់គាត់ពេលគាត់ទៅហ្នឹងគឺវាធម្មតាទេជិះតាមផ្លូវអីហ្នឹងធម្មតាទេតាមផ្លូវជាតិយើងហ្នឹងក៏ប៉ុន្តែអាពេលគាត់ជិះឡានទៅហ្នឹងវាមិនទាន់ភ្លៀងណាអ្នកទាំងអស់គ្នាដល់តែពេលគាត់មកវិញវាភ្លៀងហើយវាបូករួមជាមួយនឹងខ្យល់ទៀតក៏ធ្វើឲ្យដើមឈើដែលថាវានៅប្របមាត់ផ្លូវហ្នឹងវាបានបាក់រលំមកធ្វើឲ្យឡានហ្នឹងមិនអាចបន្តទៅមុខបានទៀតទេអញ្ចឹងហើយតម្រូវឲ្យឡានរបស់គាត់ហ្នឹងត្រូវជិះមកកាត់ផ្លូវលំមួយប៉ុន្តែផ្លូវលំហ្នឹងគឺវាស្ងាត់មែនទែនហើយព្រៃទៀតផ្លូវលំហ្នឹងគឺកម្រមានគេជិះកាត់ហើយសូម្បីតែផ្ទះអ្នកភូមិក៏គ្មានដែរនិយាយរួមទៅគឺមានតែព្រៃណាអ្នកទាំងអស់គ្នាខ្ញុំសូមបញ្ជាក់មួយចំណុចទៀតអ្នកទាំងអស់គ្នាគឺថាបងប្រុសមួយដែលថាគាត់ប្រាប់សាច់រឿងមកកាន់ខ្ញុំនេះគាត់បានជិះឡានជាមួយនឹងមិត្តភ័ក្តិគាត់ទេដោយគាត់នឹងមិនបានជិះឡានរបស់គាត់ទេដោយសារតែគាត់អត់ជិះហ្នឹងគឺដោយសារតែគាត់នឹងអត់មានឡានផ្ទាល់ខ្លួនរបស់គាត់ទេអញ្ចឹងហើយទើបគាត់នឹងជិះឡានជាមួយនឹងមិត្តភ័ក្តិរបស់គាត់ហើយពួកគាត់ទាំងពីរនាក់ហ្នឹងក៏បានធ្វើដំណើរជាមួយគ្នារហូតមកដល់ពាក់កណ្ដាលផ្លូវដែលថាកណ្ដាលព្រៃហ្នឹងណាហើយក៏ថាកណ្ដាលព្រៃហ្នឹងគឺវាស្ងាត់ខ្លាំងមែនទែនហើយធម្មតាយើងជិះជាមួយគ្នាណាអ្នកទាំងអស់គ្នាគឺនិយាយគ្នាលេងកុំឲ្យវាស្ងាត់ទៅកុំឲ្យបរិយាកាសវាស្ងាត់ហើយណាមួយពួកគាត់ទាំងពីរនាក់ហ្នឹងគឺសុទ្ធតែសូរ៉ាចូលខ្លួនហើយបើមិនសូរ៉ាចូលខ្លួនវិញអ្នកទាំងអស់គ្នាបើគាត់ទៅកម្មវិធីគេបើគាត់អត់ប៉ះគ្រឿងស្រវឹងវាអត់សមទេអញ្ចឹងហើយពួកគាត់សុទ្ធតែរាំងស្រវឹងរាំងខ្លួនដែរហើយពួកគាត់បានជិះនិយាយគ្នារហូតមកដល់កន្លែងកណ្ដាលព្រៃហ្នឹងគាត់ថាជិះនិយាយគ្នាលេងសុកហ្នឹងក៏ស្រាប់តែពួកគាត់ទាំងពីរនាក់ហ្នឹងស្រាប់តែទាស់ពាក្យសម្ដីគ្នាដោយសារតែភាគីខាងតកុងឡានហ្នឹងគាត់និយាយច្រើនហើយបងប្រុសដែលគាត់ប្រាប់សាច់រឿងមកកាន់ខ្ញុំហ្នឹងគាត់មានចិត្តច្រើនណាស់អ្នកទាំងអស់គ្នាធម្មតាមនុស្សចិត្តច្រើននិយាយមកឆាប់ខឹងឆាប់អន់ចិត្តអញ្ចឹងណាហើយអាខាងភាគីតកុងឡាននោះនិយាយពីបានស្រាចូលខ្លួនគឺនិយាយអត់គិតមុខគិតក្រោយណាអ្នកទាំងអស់គ្នាដល់ពេលហើយបងប្រុសដែលថាគាត់ប្រាប់សាច់រឿងមកកាន់ខ្ញុំហ្នឹងគាត់មានចិត្តណាគាត់ក៏បាននិយាយទៅមកប្រាវទៅគាត់ថាគ្រាន់តែគាត់និយាយទៅមកប្រាវហ្នឹងក៏ស្រាប់តែអាភាគីខាងតកុងឡានហ្នឹងវាឆេវឆាវមកពេលស្រាប់តែដេញគាត់ចុះពីលើឡានតែម្ដងគាត់ថាពេលហ្នឹងគាត់ឡើងស្រឡាំងកាំងដែរប៉ុន្តែធ្វើម៉េចឡានរបស់គេដេញចេញហើយណាមួយមនុស្សគាត់ចិត្តដែរគេដេញគាត់ចេញគាត់ក៏ចេញមែនបន្ទាប់ពីគាត់ចុះពីលើឡាននឹងភ្លាមមិត្តភ័ក្តិរបស់គាត់ហ្នឹងក៏បានជន់ឡានទៅយ៉ាងលឿនទៅចោលគាត់បាត់ដោយទុកឲ្យគាត់ហ្នឹងនៅកណ្ដាលព្រៃម្នាក់ឯងដោយសារតែឃើញថាខ្លួននៅម្នាក់ឯងគាត់ក៏បានដកទូរស័ព្ទចេញពីហោប៉ៅដើម្បីយកមកឈួលពិលបំភ្លឺផ្លូវខាងក្រោមក្រែងលោថាដើរទៅវាអាចនឹងជន់ពោះក្អែបខ្ទួយអញ្ចឹងទៅហើយគាត់ក៏បានប្រាប់មកកាន់ខ្ញុំបន្តទៀតថានៅពេលដែលគាត់កាន់ភ្លើងទូរស័ព្ទនេះឈួលទៅខាងក្រោមហ្នឹងគាត់មិនដើរត្រង់ទៅខាងមុខរហូតទេមែនទេអ្នកទាំងអស់គ្នាអញ្ចឹងហើយគាត់ដើរក៏ស្រាប់តែគាត់បានឮសំឡេងចក្រឹងគោមកពីក្រោយខ្នងរបស់គាត់ក៏បានឈួលពិលហ្នឹងបែរទៅក្រោយខ្នងរបស់គាត់នៅពេលដែលគាត់បែរពិលទៅក៏ស្រាប់តែឃើញគោគេមួយនឹមទឹមជិះមកយ៉ាងទំនងគាត់ហ្នឹងក៏បានឆ្ងល់ថាមកកណ្ដាលព្រៃស្ងាត់ចេះហើយជុំវិញហ្នឹងគ្មានផ្ទះអ្នកភូមិផងហើយមានគេមកទឹមគោអីជិះទាំងកណ្ដាលយប់ហ្នឹងហើយគាត់ថានៅលើរទេះទឹមនោះគាត់បានឃើញលោកអ៊ំវ័យចំណាស់ម្នាក់ជាមួយនឹងប្រពន្ធរបស់គាត់កំពុងតែបររទេះមកជឺតមកគៀកទន្ទឹមនឹងគាត់ហើយលោកអ៊ំនោះក៏បានសួរមកកាន់គាត់ថាហាអូនហើយមកពីណានឹងទាំងយប់ហ្នឹងហើយគាត់ហ្នឹងក៏បានឆ្លើយប្រាប់ទៅកាន់លោកអ៊ំម្នាក់នោះ
ដូចជាមនុស្សយើងទូទៅអញ្ចឹងគាត់បាននិយាយថាអូខ្ញុំមកពីកម្មវិធីគេហើយលោកអ៊ំបញ្ចូលតាណាវិញលោកអ៊ំម្នាក់នោះក៏អត់បាននិយាយឆ្លើយតបមកកាន់គាត់វិញដែរគាត់បានប្រាប់ខ្ញុំថាអញ្ចឹងគ្រាន់តែញញឹមងក់ក្បាលរួចក៏ទឹមរទេះទៅមុខយឺតទៀតទៅហើយគាត់ក៏បន្តដើរគាត់ក៏បានក្រឡេកទៅមើលរទេះលោកអ៊ំនឹងម្ដងទៀតក៏ស្រាប់តែឃើញប្រពន្ធរបស់លោកអ៊ំបរទេសហ្នឹងលោតចុះមកពីលើរទេះហ្នឹងតែម្ដងហើយរត់សម្ដៅមករកគាត់ជាមួយនឹងសភាពដ៏គួរឲ្យខ្លាចគាត់ថាពេលហ្នឹងប្រពន្ធរបស់លោកអ៊ំម្នាក់ហ្នឹងគឺលោតមកហើយរត់មកជាមួយនឹងទឹកមុខយ៉ាងគួរឲ្យខ្លាចតែម្ដងគឺថារបៀបថាអញ្ចឹងអ្នកទាំងអស់គ្នាសក់ក្បាលហ្នឹងគឺវាបាសកត្រឹងហើយរត់ជាមួយនឹងជើងសឹងតែថាមិនដល់ដីទេហើយរត់លឿនខ្លាំងមែនតើហើយថ្មែកគឺថាបើកធំខ្លាំងហើយជាមួយនឹងធ្គាមរលេះរលួយស្ទើរតែជ្រុះចេញមកក្រៅណាគាត់ថាពេលហ្នឹងចេះអ្នកទាំងអស់គ្នាសាកសម័យមើលអាចថាធ្គាមវាលេះរលួយអាពេលរត់ទៅអាធ្គាមហ្នឹងវាលោតមកតើណាហ្នឹងហើយគាត់ថាពេលហ្នឹងគឺវាអញ្ចឹងហើយបូករួមនឹងជាមួយនឹងស្អីគេជាមួយនឹងឈាមណាអ្នកទាំងអស់គ្នាវាស្រក់មកតណាគាត់ថាពេលហ្នឹងគាត់ឡើងស្ទើរតែកាំងបេះដូងស្លាប់ហើយប៉ុន្តែគាត់ទប់ចំហខ្លួនឯងបានណាអ្នកទាំងអស់គ្នាគាត់ព្យាយាមដើរថយក្រោយម្ដងតិចហើយខ្មោចហ្នឹងគាត់ថាគាត់កាន់តែថយវាកាន់តែរត់ចូលដល់គាត់ថយរហូតថយទៅបុកដើមឈើណាថយទៅបុកដើមឈើទៅខ្មោចហ្នឹងរត់មកគៀកគាត់បន្តិចក៏អាលីទៅបាត់ទៅហើយគាត់ក៏បានអង្គុយក្រោមដើមឈើនឹងមួយសន្ទុះផងដែរហើយបន្ទាប់មកទៀតគាត់ហ្នឹងវាថាគាត់ក៏បានដើរទៅមុខចឹងទៀតទៅប៉ុន្តែការធ្វើដំណើររបស់គាត់ណាគឺធ្វើដំណើរដោយការភ័យខ្លាចទេព្រោះតែរឿងដែលគាត់ជួបអំបញ្ញមិញហ្នឹងគឺវានៅតែដិតដាមជាប់នៅក្នុងខួរក្បាលរបស់គាត់គឺគាត់ចាំអត់ងាយភ្លេចទេគាត់ដើរទាំងញ័រដៃញ័រជើងណាគាត់បន់ស្រន់ឲ្យតែថាធ្វើយ៉ាងណាគឺឲ្យផុតពីព្រៃហ្នឹងគាត់បានប្រាប់ខ្ញុំទៀតថាគាត់ពិតជាខឹងមិត្តភក្តិគាត់ខ្លាំងណាគឺព្រោះតែមិត្តភក្តិរបស់គាត់ហ្នឹងបានទាត់គាត់ចោលនៅកណ្ដាលព្រៃធ្វើឲ្យគាត់ជួបខ្មោចជួបអីគាត់ថាបើសិនជាចេញពីព្រៃនឹងរួចជួបឯងណាម៉ាត់ឯងនឹងហ្មងគ្មានទេគាត់ថាពេលហ្នឹងគាត់និយាយមិននឹងតន់រួចពីមាត់ផងក៏ស្រាប់តែមានក្មេងម្នាក់វារត់មកពីណាក៏មិនដឹងទេជាមួយនឹងក្បាលវាពាក់ភ្លើង7មួយផងដែរវារត់មកដល់វាស្រែកសួរបងមួយដែលប្រាប់សាច់រឿងមកកាន់ខ្ញុំហ្នឹងថាអញ្ចេះបងមកឯងដើរមកពីណាហ្នឹងគាត់ហ្នឹងក៏បាននិយាយតបទៅកាន់អូនវិញហ្នឹងគាត់បាននិយាយថាអញ្ចេះគាត់ថាអាយ៉ាអូនសលេងអូនឯងព្រោះល្អណាស់ណោះមើលក្មេងប្រុសសោះមើលសលេងដូចក្មេងស្រីអញ្ចឹងហើយមកសួរបងអីហ្នឹងអូនឯងផ្ទះសម្បែងអូនឯងនៅណាចុះអូនឯងមកពីណាវិញមកសួរអូនឯងវិញណានេះផ្ទះខ្ញុំឯងបងនេះនៅខ້ອຍក្នុងមួយឯងហ្នឹងអាពេលហ្នឹងគាត់ណាក៏បានកលេចទៅមើលតាមដៃអាក្មេងហ្នឹងច្អល់មែនគាត់កលេចទៅបាច់គ្មានផ្ទះមកពីណាគាត់ថាឃើញតែដើមឈើហ្នឹងគាត់ថាដើមឈើហ្នឹងធំហើយខ្ពស់ទៀតហើយអាក្មេងម្នាក់ហ្នឹងបានប្រាប់គាត់ថាចេះនោះបងឯងមើលទៅដើមឈើលើហ្នឹងមើលអាហ្នឹងឯងម៉ាក់ខ្ញុំនៅលើហ្នឹងហើយពេលហើយគាត់ក៏បានកលេចទៅតាមអាក្មេងហ្នឹងប្រាប់មែនគាត់ថាមើលបាច់គ្មានទេលោកព្រះអើយពាក់កៅអៅលឹងសស្គូគាត់ថាពេលគាត់កលេចមើលទៅដល់ស្រាប់តែមានយាយប៉ែកខ្មោចហ្នឹងកលេចមកមើលគាត់វិញហើយឆ្លៀតលើកដៃសេហេឡូមកកាន់គាត់វិញទៀតនិយាយលេងនេះទាំងអស់គ្នាខ្មោចណាធ្វើចឹងគាត់ថាពេលហ្នឹងគឺវាចេះខ្មោចហ្នឹងបានមើលមកគាត់វិញមែនប៉ុន្តែមើលបែបទឹកមុខវាថាវាព្រៃផ្សៃមើលទៅគួរខ្លាចយល់អត់ទឹកមុខខ្មោចបែបស្លេកមិនខ្មៅណាអ្នកទាំងអស់គ្នាគឺថាសម្លឹងមកគាត់ថាពេលហ្នឹងស្រាប់តែសម្លឹងអាខ្មោចហ្នឹងវាសម្លឹងគាត់សុកស្រាប់តែសក់វាហ្នឹងជ្រុះមកយកតែម្ដងមិនមែនដូចរឿងគេផ្សេងវាធ្វើឲ្យសក់វាវែងណាអ្នកទាំងអស់គ្នាគឺថាគាត់ថាគឺសក់ហ្នឹងគឺជ្រុះចេញពីអាលាវាយកមកគាត់ថាពេលសក់វាជ្រុះចេញមកគឺថាគាត់ឃើញអាលាក្បាលមួយខ្មោចហ្នឹងឡើងក្រហមវាថាក្រហមហើយអាលាសអ្នកទាំងអស់គ្នាវាថាឃើញអាលាឆ្អឹងយើងឃើញឆ្អឹងយើងហ្នឹងហើយគឺថាគាត់ថាពេលហ្នឹងគួរអាក្រក់មើលខ្លាំងវាជូរសក់មកចំលើដៃគាត់នឹងតែម្ដងគាត់ថាពេលហ្នឹងអារម្មណ៍គាត់មិនដឹងយកស្អីមកប្រៀបផ្ទឹមបានទេអ្នកទាំងអស់គ្នាអើយអាខ្មោចម៉ែនៅលើដើមឈើលងមកភ្ជុំហើយ
ងុំអាខ្មោចកូននៅក្រោមនេះទៀតគាត់ថាអាខ្មោចកូននេះក៏លងសាហាវមិនចាញ់អាខ្មោចម៉ែនឹងដែរវាថាមានដងហ្មងគាត់ថាពេលហ្នឹងគាត់ញាក់ក្បាលគាត់ហ្នឹងចុះមកក្រោមមើលអាក្មេងហ្នឹងវិញស្រាប់តែវាសើចដាក់គាត់ហើយថ្មេកអាក្មេងហ្នឹងគឺថារូងឡើងខ្មៅតែម្ដងថៃថ្មិញវិញញញឆ្ញាញ់ណាទាំងអស់គ្នាសាកសម័យមើលហើយវាមើលមុខយើងចំណាទាំងអស់គ្នាសម័យអារម្មណ៍មួយហ្នឹងវាយ៉ាងម៉េចហើយគាត់ថាមកដល់ដំណាក់កាលបែបនេះហើយសំបីតែដើរដូចមុនក៏គាត់គ្មានអារម្មណ៍ដើរដែរគឺគាត់រត់យកតែម្ដងរត់យកមកដាច់ជើងចោលគាត់ប្រឹងរត់រហូតដល់ផុតព្រៃហ្នឹងហើយវាគប់ជួនអីនៅពេលដែលគាត់រត់ផុតព្រៃហ្នឹងក៏ស្រាប់តែគាត់បានឃើញឡានដឹកទំនិញមួយដែលថាធ្វើដំណើរនៅទិសស្របគាត់ហ្នឹងគាត់ក៏បានបកដៃសុំដោយសារទៅជាមួយគេផងទៅហើយនឹងឯងអ្នកទាំងអស់គ្នារឿងដែលខ្ញុំលើកមកនិយាយនៅយប់នេះគឺវាចប់តែត្រឹមហ្នឹងហើយបងប្រុសដែលគាត់បានចែករំលែកនេះគឺថាគាត់តាំងពីហ្នឹងមកគឺគាត់ស្បត់ហើយគាត់មិនហ៊ានទៅតាមផ្លូវហ្នឹងទៀតទេ